បាទគ្រប់ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺសូមចេញវីដេអូមកវិភាគតាក់ទងទៅនឹងការប្រកួតបាទជាមួយនឹងកម្មវិធី Verse បាទគុណខ្មែរ Veria ហើយខ្ញុំទាំងពីររូបសូមលើកយកតាក់ទងទៅនឹងគូរបស់កីឡាករធឿនធីរ៉ាប៉ះតទល់ជាមួយនឹងកីឡាករអាប់ឌុលឡាដៃឡូមកពីប្រទេសសេនេហ្គាល់បាទមិនដៃគូសុខសប្បាយអត់ថ្ងៃហ្នឹងបាទគុណបាទសុខសប្បាយហើយសង្ឃឹមថាដៃគូក៏ដូចជាពុកម៉ែបងប្អូនយើងអ្នកមើលក្នុងវីដេអូហ្នឹងមើលទៅមុខទៅដឹងថាសុខគ្នាបាទអញ្ចឹងដោយសារតែថោនកំពុងតែរៀបចំជាមួយនឹងកីឡាករបាទ Superstar ល្បីៗណាបាទ Pool A ឬ Superstar ប្រចាំសង្វៀនតែម្ដងនៅស្រុកខ្មែរយើងបាទគឺបច្ចុប្បន្នហ្នឹងគឺគាត់ល្បីជាងគេតែម្ដងអាចថា Superstar គុណខ្មែរបាទគឺធឿនធីរ៉ាអញ្ចឹងល្បីណាហ្នឹងហើយគឺថោនយើងកំពុងតែរៀបចំបាទកម្មវិធីបាទដូចជា Verse ណាកម្មវិធី Verse ណា Verse បាទគុណខ្មែរ Veria អូខេថោនកំពុងតែរៀបចំឈុតនេះគឺឈុតធំមែនតើបាទលេងស្ដាក់ធឿនធីរ៉ាបាទយើងមានកីឡាករច្រើនគូបងប្អូនយើងគាត់ថាយើងផ្ដោតសំខាន់តែកីឡាករយើងឯកណាគូឯកនៅក្នុងកម្មវិធីអញ្ចឹងមានកីឡាករច្រើនក្រៅពីនឹងទៀតណាបាទប៉ុន្តែឥឡូវខ្ញុំសូមសួរចំណាប់អារម្មណ៍តាក់ទងទៅនឹងអ្នកទាំងពីររូបកីឡាករធឿនធីរ៉ាហើយនិងកីឡាករអាប់ឌុលឡាដៃក្លូចំណាប់អារម្មណ៍របស់ដៃគូមិនដែរយកខាងណាហើយសូមឲ្យវិភាគតាក់ទងទៅនឹងសមត្ថភាពអ្នកទាំងពីរតិចមើលព្រោះថាគេល្បីថាអាប់ឌុលឡាដៃឡូមកប៉ះជាមួយនឹងធឿនធីរ៉ាហ្នឹងគឺជើងខ្លាំងមកពីក្រៅប្រទេសដែរធ្លាប់ប្រកួតសាយវៀនក្រៅប្រទេសប៉ះ Superstar ថៃល្បីៗច្រើនគូណូហើយបានមើលវីដេអូគាត់ប្រកួតនៅក្រៅបានមើលខ្លះមួយចំនួនដែរជាមួយនឹងកីឡាករបរទេសដែលត្រូវប៉ះជាមួយធឿនធីរ៉ាហើយថ្ងៃនេះក៏ចង់បង្ហាញពុកម៉ែបងប្អូនយើងមុខមាត់ពិតប្រកបថាកីឡាករខ្លាំងពីបរទេសហ្នឹងមុខម៉ាច់បាទរៀងម៉ាច់បាទពោសបុលបែបណាសង្ហាអត់ចឹងណាដូចអ្នកនិយាយចឹងបាទអញ្ចឹងនឹងបង្ហាញនៅក្រោមអេក្រង់ជាមួយនឹងរូបភាពរបស់កីឡាករហើយកីឡាករបរទេសនេះគឺគាត់ធ្លាប់ហាត់ជាមួយនឹងគុណណាក្បាច់គុណណានៅពីប្រទេសផ្សេងដូចជាប្រទេសថៃប្រទេសមួយចំនួនផ្សេងទៀតដែលតាក់ទងជាមួយនឹងគុណក្បាច់គុណបាទអញ្ចឹងគឺសមត្ថភាពរបស់គាត់ខ្ញុំអាសាឃើញទី1ផ្លែកែងរបស់គាត់ល្អដែរបាទផ្លែកែងក៏ល្អធឿនធីរ៉ាក៏ផ្លែកែងក៏ល្អណាហើយបើយើងនិយាយអំពីការទាត់របស់គាត់ហ្នឹងក៏មួយយ៉ាងដែរហើយបើយើងនិយាយពីការទាត់ធឿនធីរ៉ាហ្នឹងគឺក៏មួយយ៉ាងដែរគ្រាន់តែថាធឿនធីរ៉ាមានក្បាច់ពិសេសត្រង់ថាអាក្បាច់ខ្វាយពុះបាទគេថាក្បាច់យើងទៅពុះខាងណាឬក៏កាប់កែងហ្នឹងអូខេប្រូបាទណាស់ idol បាទខ្ញុំពេញចិត្តស្ដោកកន្លែងហ្នឹងណាបាទអូខេអញ្ចឹងមានថាអ្នកទាំងពីរនេះយើងផ្ដោតទៅលើកីឡាករអាប់ឌុលឡាដៃឡូណាបាទអញ្ចឹងខ្ញុំមើលការប្រកួតរបស់គាត់គឺគាត់មានអាវុធផ្លាយកែងមុតស្រួយហ្នឹងហើយបាទចូលគេថាការប្រយុទ្ធរបស់គាត់ណាឃើញថាផ្លាយកែងក្រៅពីនឹងគាត់ក៏ល្អដែរគាត់ធ្លាប់ប៉ះជាមួយនឹងកីឡាករល្បីនៅប្រទេសថៃហ្នឹងបាទទោះបីជាគាត់ចាញ់ពិន្ទុកីឡាករដៃគូរបស់គាត់ក៏ពិតមែនប៉ុន្តែដៃគូរបស់គាត់ឈ្នះពិន្ទុរបស់គាត់ពិតមែនហ្នឹងក៏យើងអាចនិយាយថាគឺទួរបស់គាត់ដែរចូលគឺធ្ងន់របស់គាត់អាវុធគឺធ្ងន់តែម្ដងបាទប៉ុន្តែយើងផ្ដោតសំខាន់គេល្បីថាបកាយកែអាហ្នឹងចំណុចរបស់គាត់ហើយយើងងាកមកកីឡាករធឿនតារាវិញធឿនតារាយើងធ្លាប់មើលកីឡាករកម្ពុជារបស់យើងមួយរូបនេះគឺគាត់អាវុធរបស់គាត់បើតាមខ្ញុំមើលគឺមានគ្រប់ច្រកតែម្ដងបាទទី1កែងមិនអញ្ចឹងណាហ្នឹងហើយ1កែងចូលចាប់កែងកែងក្នុងកែងក្រៅកែងក្រៅកែងមួយហើយខៅពោះទឹកខាងក្រោមនេះគឺធ្ងន់ណាស់មាន2ដៃរបស់គាត់ហ្នឹងកាដាប់ដៃឆ្វេងហ្នឹងបាទដូចបញ្ចុះជាមួយនឹងបាទអាគមអាឋានអីចឹងណាខ្ញុំមានអារម្មណ៍ថាបើគាត់វាយចូលកីឡាករណាម្ដាយណាគឺបង្វេងហ្មងដោយសារអីខ្ញុំគិតថាគាត់អាចថាបញ្ចុះជាមួយនឹងអាឋានទៅមហាតម្ងន់មហាតម្ងន់នោះបើសិនត្រូវម្ដាយហើយកីឡាករផ្សេងហ្នឹងគឺសើតែហ្មងសងល់បាទគឺសងល់អត់ហ៊ានចូលទេបាទហ្នឹងគេហៅថាមហាតម្ងន់ខ្ញុំសង្ស័យធឿនតារាបញ្ចុះមហាតម្ងន់ណាបាទហើយមួយទៀតទាត់ជើងក្រោមហ្នឹងហើយគាត់ប្រកាសដែរប៉ុន្តែនឹងយើងមានតាមលេខរៀងប៉ុន្តែយើងផ្ដោតសំខាន់ទីតារាគឺខ្ញុំចាប់អារម្មណ៍គាត់ទី1គឺកែងនឹងខាងពោះទឹកខាងក្រោមនោះឆក់បាទឆក់ឆ្វេងហ្នឹងគឺបាទខ្ញុំឃើញអ្នកដែលគាត់ទស្សនាកីឡាករធឿនតារាចាស់គាត់ថាធឿនតារាឲ្យតែចេញដៃឆ្វេងម្ដងដូចធ្ងន់មែនណាគាត់តែងតែនិយាយគ្នាគាត់អញ្ចឹងណាហើយចាស់គ្នាគាត់នៅក្បែរនឹងថាធឿនតារាសង្ស័យមានបញ្ចុះអាគមអាឋានអីណាបញ្ចុះអីក្នុងដៃឆ្វេងណារឿងរបស់គាត់រឿងកីឡាយើងក៏តែកីឡាគឺតែងតែបញ្ចុះហើយគាត់ច្រើនណាពេលដែលឃើញយើងពេលដែលគាត់ថ្វាយបង្គំគ្រូហ្នឹងហើយដើរចូលមកកាន់សាយវៀនប្រកួតគាត់តែងតែសូត្ររំលឹកគុណគ្រូរបស់គាត់មិនអញ្ចឹងណាបាទអាហ្នឹងគឺសុទ្ធតែយើងផ្លូវក្នុងណា អ
អាហ្នឹងបើយើងគិតថាផ្លូវក្នុងណាអាហ្នឹងអាចថាសូត្រជាមួយនឹងការលើករិស័យលើកគេថាអាវុធរបស់គាត់ឬក្បែររបស់គាត់ណាមានកែងមានជើងមានទាំងជង្គង់អញ្ចឹងណានឹងអាចថាលើកជាមួយនឹងអាវុធរបស់គាត់បាទឲ្យចូលប្រយុទ្ធទៅគេថាមានស្មារតីរឹងមាំអញ្ចឹងតាឲ្យពេលចេញអាវុធទៅគឺធ្ងន់អញ្ចឹងគុណគ្រូគុណអាណាព្យាបាលអីអញ្ចឹងណាគុណម៉ែអញ្ចឹងណាមកសន្ធិដ្ឋនៅកន្លែងហ្នឹងបាទអរគុណអញ្ចឹងគឺយើងឃើញថាតោះខ្ញុំសួរមួយទៀតយកប្រមាណភាគរយដែររវាងកីឡាករអាប់ឌុលឡាដៃឡូសេនេហ្កាល់នេះហើយធឿនធីរ៉ាឲ្យប្រមាណភាគរយសម្រាប់ការប្រកួតបាទតាមចិត្តខ្ញុំស្រឡាញ់ធឿនធីរ៉ាដល់ពេលបានឃើញបរទេសនេះក៏មិនធម្មតាក៏ស្រឡាញ់បរទេសម្យ៉ាងដែរគិតថាគូនេះក៏វាពិបាកយកឈ្នះចាញ់អញ្ចឹងអាចថាប្រើច្រើនទឹកឬក៏ប្រើច្រើនក្បាច់ឬក៏អាចមានរបួសខ្លាំងបាទថាមានរបួសខ្លាំងទើបឈ្នះបើខ្ញុំគិតថាធឿនធីរ៉ាអាច51% ឈ្នះយកឈ្នះណា51%ដោយសារតែខ្ញុំឃើញបរទេសនេះគឺគាត់មិនធម្មតាដែរហើយបរទេសនេះគឺ49%ណោះអញ្ចឹងឲ្យធឿនធីរ៉ាលើ 1% សម្រាប់ការប្រកួត3ទឹកអញ្ចឹងការប្រកួតរបស់គាត់ទាំងពីររូបនេះគឺ3ទឹកណា3ទឹកក្នុងមួយទឹកគឺមាន3នាទីសម្រាប់2នាទីណាបាទអញ្ចឹងលោកពូត្រូលឲ្យទៅខាងកីឡាករបរទេសចំនួន49%កីឡាករធឿនធីរ៉ាគឺ51%ជួលលោក David វិញគិតថាកីឡាករធឿនធីរ៉ាបានប្រមាណភាគរយដែរហើយបរទេសនេះបានប្រមាណភាគរយដែរខ្ញុំនិយាយទៅគឺឲ្យកីឡាករធឿនធីរ៉ា60%អូ60ហើយណាបាទឲ្យ60ចុះបាទដែរឈ្នះ60បាទហើយកីឡាករសេនេហ្កាល់នេះគឺខ្ញុំឲ្យគាត់40%អូចាញ់អញ្ចឹងបាទអានេះយើងលក្ខណៈថាអារម្មណ៍ណាបាទប៉ុន្តែយើងកុំទាន់អាលថាព្រោះថាអាប់ឌុលឡាដៃឡូនេះក៏គេជាកីឡាករល្បីដែរបាទគេមានឈ្មោះបោះសម្លេងដែរណាបាទប៉ុន្តែយើងខ្មែរដូចគ្នាយើងនៅតែគ្រប់គ្រងកីឡាករកម្ពុជារបស់យើងដូចគ្នាគេថាកម្លាំងចិត្តណាបាទហើយបងប្អូនដែលកំពុងតែទស្សនានៅក្នុងវីដេអូមួយនេះបាទឲ្យបន្ទុកសម្រាប់កីឡាករទាំងពីររូបភាគរយប្រមាណភាគរយដែរអញ្ចឹងបងប្អូនយើងជួយ comment នៅខាងក្រោមវីដេអូផងព្រោះថាចំណាប់អារម្មណ៍គឺវាខុសៗគ្នាមិនអញ្ចឹងណោះតាមអារម្មណ៍តាមការមើលឃើញអញ្ចឹងណាបាទអរគុណតោះឥឡូវគឺយើងវិភាគប៉ុណ្ណឹងណាសមត្ថភាពឲ្យនឹងភាគរយណាបាទខ្ញុំគិតថាកីឡាករទាំងពីរហ្នឹងណាខ្ញុំគិតថាមានអ្នកស្លាប់មួយហើយស្លាប់ហ្នឹងគឺអាចថាធ្ងន់ច្រើនជាងហើយស្លាប់ហ្នឹងទឹកទី3កន្លែងនេះសំខាន់ណាស់បងយើងបាទខ្ញុំគិតថាស្លាប់ទឹកទី3បើមិនធឿនធីរ៉ាគឺបរទេសអញ្ចឹងយកទឹក3ហ្នឹងគឺភាគរយពាក់កណ្ដាលណាហ្នឹងហើយដឹងថាស្លាប់ហ្មងអាចបរទេសអាចកីឡាករធឿនធីរ៉ាបាទតែបើខ្ញុំវិញយកខាងណាដឹងទេខាងណាបាទខ្ញុំអាចគិតថាកីឡាករបរទេសនេះអាចនឹងស្លាប់ទឹក2របស់ធឿនធីរ៉ាអូខេខ្ញុំតែបើថាបើរៀនតាមតឹងអាចយើងទឹក3ដូចលោកពូត្រូលថាណាទឹក2ខ្ញុំទឹក3បាទពុកម៉ែបងប្អូនយើងទឹកទីប្រមាណដែរស្លាប់ហ្នឹងណាអូខេតោះឥឡូវខ្ញុំសុំទឹក2បាទកីឡាករបរទេសហ្នឹងគឺស្លាប់ណាបាទទឹក1ធឿនធីរ៉ាគាត់ស្ទាបស្ទងសិនណាបាទហ្នឹងអញ្ចឹងច្បាស់ណាអូខេច្បាស់ខ្ញុំទឹក3លោក David ទឹកទី2ពុកម៉ែបងប្អូនយើងទឹកទីប្រមាណបាទអូខេ complete comment នៅខាងក្រោមណាបាទយើងខ្ញុំទាំងពីរនាក់នឹងចូលទៅអាន comment បងប្អូនយើងអត់មានចាញ់ខ្ញុំទេណាអត់មានចេទេបាទហើយពុកម៉ែបងប្អូនយើងបើទាយថាទឹកទី1បើសិនចាញ់ខ្ញុំអត់មានចេពួកខ្ញុំណាបាទខ្ញុំទៅអាន comment ផ្ទាល់តែម្ដងបាទបងប្អូនយើងយកទឹក1ទឹក2ឬក៏ទឹក3ឥឡូវខ្ញុំយកទឹក2លោកពូត្រូលយកទឹក3ណាបាទភាគរយពាក់កណ្ដាលគឺគាត់សុំថាស្លាប់រៀងខ្លួនអញ្ចឹងទៅ50តែខ្ញុំសុំយកកីឡាករបរទេសនេះគឺស្លាប់ទឹក2អារម្មណ៍របស់ខ្ញុំណាអូខេអញ្ចឹងមានតែចាំមើលពុកម៉ែបងប្អូនយើងទឹកទីប្រមាណបើសិនពុកម៉ែបងប្អូនយើង comment ថាទឹកទីប្រមាណអញ្ចឹងទៅយើងខ្ញុំនឹងយក comment របស់ពុកម៉ែបងប្អូនយើងមកធ្វើវីដេអូថាទឹកទីប្រមាណឈ្នះទឹកទីប្រមាណចាញ់អញ្ចឹងណាបាទនឹងអាន comment របស់ពុកម៉ែបងប្អូនយើងកុំភ្លេច comment នៅខាងក្រោមវីដេអូពេលផុសណាពុកម៉ែបងប្អូនយើងតោះឥឡូវខ្ញុំសូមផ្ដល់ជូនតាក់ទងទៅនឹងកម្មវិធីនៃការប្រកួតជូនបងប្អូនយើងបន្តិចសិនបាទយើងឥឡូវថ្ងៃទី2ថ្ងៃទី2ហើយសល់2ថ្ងៃទៀតណាយើងប្រកួតថ្ងៃទី4បាទថ្ងៃអាទិត្យពេលល្ងាចបាទទីតាំងនៃការប្រកួតហ្នឹងគឺយើងនៅដីឡូបាទជិតបរិយជីមុងបាទពោចិនតុងខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបងប្អូនយើងនៅភ្នំពេញយើងមិនថានិយាយទៅឲ្យតែយើងនៅភ្នំពេញមិនអញ្ចឹងណោះទីតាំងជិតស្រួលប៉ុន្តែទីតាំងឆ្ងាយយើងទៅចាប់កន្លែងមុនណាបាទចាប់កន្លែងមុនទៅបាទទៅផ្ញើម៉ូតូផ្ញើអីទៅយើងទៅតាំងពីម៉ោង4ឬក៏ម៉ោង5ទៅចាប់កន្លែងមុនអញ្ចឹងណាជុំជាមួយនឹងក្រុមគ្រួសារអញ្ចឹងទៅណាបងប្អូនយើង
អរគុណអញ្ចឹងជាមួយនឹងវីដេអូមួយនេះបាទតាក់ទងទៅនឹងការវិភាគរវាងគូបាទធឿនតារានិងកីឡាករបរទេសគឺខ្ញុំទាំងពីររូបមានតែប៉ុណ្្នឹងមិនអញ្ចឹងណាបាទទុកឲ្យបងប្អូនយើងបញ្ចេញមតិយោបល់ខាងក្រោមវីដេអូទាំងអស់គ្នាជាគណៈពេលនេះខ្ញុំបាទទាំងពីររូបក៏សូមអរគុណនិងសូមជម្រាបលាបាទ